ខ្ញុំព្រះករុណាសូមថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃនិងជំរាបសួរបងប្អូនជនរួមភាសាបាទថ្ងៃនេះខ្ញុំមកអានចែករំលែកបន្តទៀតនៅច្បាប់សិទ្ធិមនុស្សកម្ពុជាដល់បងប្អូនជនរួមភាសាបានសិក្សាស្វែងយល់ទាំងអស់គ្នាបន្តទៀតការអានចែករំលែករបស់ខ្ញុំថ្ងៃនេះនៅថ្ងៃទីកើតខែអាសាឍឆ្នាំអាសាញ់ពុរសករាជ2569ថ្ងៃនេះខ្ញុំមកបន្តអានមកដល់ទំព័រ32មាត្រា14ទំព័រ32មាត្រា14នៃសេចក្តីប្រកាសជាសាកលស្តីពីសិទ្ធិមនុស្សបានចែងថាមនុស្សគ្រប់រូបមានសិទ្ធិស្វែងរកនិងទទួលកន្លែងជ្រកកោនក្នុងប្រទេសដទៃទៀតក្នុងករណីមានការធ្វើទុកបុកម្នេញមកលើខ្លួនចំណុច2សិទ្ធិសុំជ្រកកោននេះมันអាចលើកមកសំអាងបានទេក្នុងករណីមានការចោទប្រកាន់ដែលពិតជាកើតឡើងពីបទល្មើសមិនមែននយោបាយឬការប្រព្រឹត្តណាដែលផ្ទុយពីគោលបំណងនិងគោលការណ៍ទាំងឡាយរបស់អង្គការសហប្រជាជាតិបាទបងប្អូននេះហើយគឺជាសេចក្តីប្រកាសជាសាកលស្តីពីសិទ្ធិមនុស្សដែលមនុស្សទូទាំងសកលលោកគួរបីទទួលបានការពារដោយច្បាប់នេះខ្ញុំសូមអានម្ដងទៀតជូនបងប្អូននៅតកោវាមើលតកោញ៉ាំមួយហ្នឹងហើយនៅមាត្រា14ម្ដងទៀតនៅចំណុច1បានចែងថាមនុស្សគ្រប់រូបហ្នឹងគឺសំដៅទៅលើមនុស្សទូទាំងសកលលោកជាពិសេសគឺពលរដ្ឋនៃបណ្ដាប្រទេសជាសមាជិករបស់អង្គការសហប្រជាជាតិជាង193ប្រទេសបាទ193ប្រទេសដែលបានចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិហើយបានព្រមព្រៀងអនុម័តនិងប្រកាសប្រើប្រាស់ជាផ្លូវការនៅសេចក្តីប្រកាសជាសាកលស្តីពីសិទ្ធិមនុស្សនេះឡើងដើម្បីប្រយោជន៍ដើម្បីទទួលបានការការពារសិទ្ធិពលរដ្ឋរបស់ខ្លួនដូច្នេះមនុស្សគ្រប់រូបនោះគឺស្មើទៅលើពលរដ្ឋទាំងសកលលោកនឹងឯងបាទដែលត្រូវបានការពារបាទអញ្ចឹងមនុស្សគ្រប់រូបមានសិទ្ធិស្វែងរកនិងទទួលកន្លែងជ្រកកោនក្នុងប្រទេសដទៃទៀតក្នុងករណីមានការធ្វើទុកបុកម្នេញមកលើខ្លួនបាទអញ្ចឹងបាទនេះគឺជាចំណុចដ៏សំខាន់អញ្ចឹងមនុស្សគ្រប់រូបគឺគាត់មិនមានសិទ្ធិស្វែងរកជ្រកកោនតែក្នុងប្រទេសរបស់ខ្លួនទេអញ្ចឹងគឺគាត់អាចមានសិទ្ធិនឹងទទួលកន្លែងជ្រកកោនកន្លែងរស់នៅហ្នឹងរបស់នៅទៅលើប្រទេសដទៃទៀតបានបើក្រៅពីប្រទេសរបស់ខ្លួនក្នុងករណីមានការធ្វើទុកបុកម្នេញឬមានការធ្វើបាបឬក៏មានការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរណាមួយទៅលើគាត់បាទអញ្ចឹងនេះគឺជាចំណុចដ៏សំខាន់នៅក្នុងចំណុច1ក្នុងចំណុច2មាត្រា14ដដែលបានចែងថាសិទ្ធិសុំជ្រកកោននេះមិនអាចលើកមកសំអាងបានទេក្នុងករណីមានការចោទប្រកាន់ដែលពិតជាកើតឡើងពីបទល្មើសមិនមែននយោបាយឬពីការប្រព្រឹត្តណាដែលផ្ទុយពីគោលបំណងនិងគោលការណ៍ទាំងឡាយរបស់អង្គការសហប្រជាជាតិបាទចំណុចនេះអត់សូវយល់បងប្អូនអញ្ចឹងសូមអានម្ដងទៀតសិទ្ធិសុំជ្រកកោននេះអញ្ចឹងសិទ្ធិសុំជ្រកកោននេះគឺសិទ្ធិសុំជ្រកកោនក្នុងចំណុចទី1ដែលមនុស្សទូទាំងសកលលោកមានសិទ្ធិសុំជ្រកកោនទៅបណ្ដាប្រទេសណាក៏បានដែរនៅលើសកលលោកអញ្ចឹងសិទ្ធិអាចសុំជ្រកកោនហ្នឹងអញ្ចឹងมันអាចលើកមកសំអាងបានទេអញ្ចឹងมันអាចលើកមកអះអាងបានទេក្នុងករណីមានការចោទប្រកាន់ក្នុងការ
ในทางจังสุดนั้นมันอาจจะมกปราประบานแต่ของการได้มีการจับประกันได้ปัจจัยการล่างปีบอดหรือมือมันเมนนโยบายหรือโกมันเมนหรือโกจีการประพฤติแบบน้ำมุ้ยได้tôi pi cô bầm nó nâng cô ca đập chẳng lai đập bằng ca sạt chi chiết bản chẳng sệt xong cho cao nó mà cứ ai ta bán ta không cả lấy bật mở vô bái bà sau đó người ta luôn rồi cô bánh ha đã cả là xa cả ta là vô bài chẳng tới nắng một tiết cả làm xa srop tới thì cô bầm non là bỏ cả thật chết nước cứ mình ai ra sự hàng bản tề chẳng mình làm rồi tê rồi cô mình làm bỏ ra trong tôi xong sự cho cao từ lừa mình làm rồi đợt tề thì nó cứ cả lấy đai miền bị bạn vô bãi bạn ta mình bạn vô bài rồi cô miền tiếp rằng con học này vô bài chẳng tới nước cho bài xong cho con ban bà chẳng mà bảo quật tu nơi với tê sọc sàn hái con mình miền anh ha khang là vô bài tế chẳng cái quật vô xong sẽ cho con nói án tha còn mình bật là vô bài mà cả cái mà còn mình cả lục sẽ làm mùi giống lại là hai con vô bài chẳng chẳng cứ mình ai trả bàn tê bản chẳng đi tăng ca vô là bọc nhóm một ôn trên đường về xa ngày một ôn cho an mình thay là con này tiết thời những ca ngò hiện nó ai xu bán hoặc nó chỉ riêng chạy đồng lệ chú là một ôn trên đường về xa bên đích mình chạy đồng lệ tại bùi nhật là như thế hay xong nghiệp lý xong cục lý một ôn trên đường về xa đi ông đi